ជ័យវាចេញស្នាដៃធ្វើស៊ុបម្ដងមើល មកមកជាហើយសាញ់ទ្រូខ្លាចឌីអាច ថ្ងៃណាខ្ញុំនឹងធ្វើស៊ុបសាបឲ្យបងរបស់ខ្ញុំញ៉ាមនិយាយពីថាបងប្អូនខ្ញុំមកអត់តលឺខ្ញុំធ្វើម្ហូបម្ដងម្ដងនិយាយពីថាបបាក់ទទួលយកពីមុនមិនមិនដឹងទេប៉ុន្តែឥឡូវចេះធ្វើម្ហូបច្រើនប៉ុន្តែនៅតែតែសើបងប្អូនខ្ញុំអញ្ចឹងណាគេចេះជួយចេះអីណាឥឡូវហ្នឹងដោយសារតាមមិញហ្នឹងធ្លាក់ភ្លៀងមួយមេពីរមេមេឃរៀងតិចតិចអញ្ចឹងក៏នឹកឃើញថាចង់ធ្វើស៊ុបឲ្យពួកគាត់ញ៉ាំអញ្ចឹងហើយនេះខ្ញុំក្នុងនាមជាបងស្រីម្នាក់ក៏បញ្ចេញស្នាដៃធ្វើម្ហូបឲ្យប្អូនខ្ញុំញ៉ាំហើយបន្លែថ្ងៃហ្នឹងក៏អត់មានអីច្រើនដែរដោយសារតែភ្លាមភ្លាមពេកអញ្ចឹងមានអីចាប់នឹងសិនទៅឃើញហ៎បងប្អូនអ្នកណាថាខ្ញុំមិនចេះធ្វើម្ហូបតាមពិតទៅខ្ញុំចេះធ្វើតាមើលតែប៉ុណ្ណឹងទៅដឹងថាខ្ញុំចេះធ្វើមិនចេះធ្វើហើយហើយការធ្វើរបស់ខ្ញុំគឺថាងាយងាយស្រួលស្រួលទេបងប្អូនណាតែនិយាយពីថាបងប្អូនខ្ញុំភ័យអូយភ័យ មកមកជាហើយសាញ់ទ្រូខ្លាចឌីអាច តាលុ ហើយខ្សឹបគ្នាចោះខ្សឹបគ្នាឡើងខ្លាញ់មិនបានញ៉ាំអ្នកខ្លះទៅខ្លាចចុកពោះអីណាចាំមើលមើលថាញ៉ាំបានឬមិនបានបងឥឡូវហ្នឹងមិនដូចមុនទេឥឡូវហ្នឹងចេះធ្វើច្រើនណាស់ហើយក្នុងទឹកស៊ុបហ្នឹងណាគឺខ្ញុំលាយជាមួយនឹងគីមឈីដើម្បីបញ្ចេញជាតិចឹងណាហើយចាំយើងដាក់ជាមួយនឹងប្រហិតចូលដោយសារតែមុខម្ហូបហ្នឹងណាពេលដែលម៉ាក់ខ្ញុំអត់នៅគឺខ្ញុំចូលចិត្តធ្វើញ៉ាំមែនតើបងប្អូនជូរជូរហឹរហឹរក្តៅក្តៅអញ្ចឹងណាឆ្ងាញ់មែនតើហើយសាច់ថ្ងៃហ្នឹងអត់មានអីច្រើនទេមានជាមួយនឹងប្រហិតពេលដែលប្រហិតរៀងឆ្អិនហើយគឺដាក់បន្លែចូលហ្មងទៅឃើញអត់ងាយងាយស្រួលស្រួលហើយបងប្អូនចាំមើលមើលថាតំណងស្នាដៃកូនតូលធ្វើរសជាតិរៀងគួរសមដែរបងប្អូនមិនមែនថាមិនចេះធ្វើទេចេះធ្វើប៉ុន្តែគ្រាន់តែចេះយូរយូរធ្វើម្ដងអញ្ចឹងណាធ្វើឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានមើលចាំមានឱកាសចាំខ្ញុំធ្វើឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាញ៉ាំដែរគេថាឆ្អិនហើយឲ្យម៉ាក់គាត់មកភ្លក់មើលម៉ាក់ម៉ាក់ម៉ាក់មកភ្លក់មុខម្ហូបកូនធ្វើ អូយហើយមួយថ្ងៃអត់ហៅមកមកជួយធ្វើ ហីកូនធ្វើបញ្ចេញស្នាដៃខ្លួនឯង អូយមុខម្ហូបឲ្យគេស្នងមែនអូន អឺមុខម្ហូបមុខស្អីអញ្ចឹងហ្នឹងអ្នកដាក់ឈ្មោះអឺស៊ុបសាប តែមានមុខសុបសាបដែរ ហីស៊ុបសាបហ្នឹងគេធ្វើបែបលក្ខណៈងាយងាយ នេះ អត់ទេ បងប្អូន និយាយចាញ់ មើលតាម ពីចិត្តមកកុំឲ្យ អឺមើលតាមវីដេអូប៉ុណ្ណឹងបើមិនសិនមកជួបតនៅឆ្ងាញ់ប៉ុណ្ណាទេ ឥឡូវសាក អូយឡើងចំណងអូយមុខអូនឡើងហួយ តំណងមិនតំណងមើលតែមុខកូនបាំងហ្នឹងដឹងហើយនិយាយពីថាមុខគេវិញអូឲ្យដូចក្លិនឈ្ងុយណាស់អញ្ចឹងអាបងប្អូនខ្ញុំមិនល្អូចាស់ល្អូឡើងឥឡូវនេះមកជុំគ្នាមើលណាថាស្នាដៃបងណាហ្នឹងតំណងឬមិនតំណងឥឡូវនេះគឺខ្ញុំធ្វើឆ្អិនហើយគឺខ្ញុំឲ្យគាត់ម្នាក់មួយចានម្នាក់មួយចានមេឃតិចតិចអញ្ចឹងញ៉ាំជាមួយនឹងស៊ុបក្តៅក្តៅឆ្ងាញ់ហ្មងសម្រាប់បងប្អូនដែលគាត់មិនទាន់បានប្រើប្រាស់ជាមួយនឹង UV Sun Collagen របស់ My Bella និង DD Cream របស់ My Bella បងប្អូនប្រើឲ្យទៅព្រោះដោយសារតែ UV Sun Collagen របស់ My Bella និង DD Cream របស់ My Bella គឺល្អប្រើខ្លាំងមែនតើតែម្ដងជាពិសេសហាគឺថាជួយការពារកម្ដៅថ្ងៃ50 SP បូកបូកមិនធ្វើឲ្យស្បែកមុខរបស់យើងឡើងរោឡើងកន្ទួលឬក៏ឡើងរមាស់ឡើងមុនកប់អីណាបងប្អូនអរគ្នាលាបទៅគឺថាជួយឲ្យស្បែកមុខរបស់យើងក៏លោភ្លឺចាញ់ចាំងតែម្ដងគឺថា UV Sun Collagen របស់ My Bella UV Sun Collagen របស់ My Bella ពេលដែលយើងលាបទៅគឺថាជួយការពារកម្ដៅថ្ងៃស្បែកមុខរបស់យើងបានយ៉ាងល្អខ្លាំងមែនទែនពេលដែលកម្ដៅថ្ងៃបាញ់មកលើស្បែកមុខរបស់យើងគឺជួយទប់ស្កាត់កុំឲ្យឡើងមុនឡើងរោឡើងអាចរុយនៅលើស្បែកមុខរបស់យើងទៀតហើយអ្វីដែលសំខាន់បងប្អូនហើយលាបទៅគឺថាមុខយើងគឡូពេញមួយថ្ងៃតែម្ដងហើយបើ DD cream របស់ My Bella វិញបងប្អូនគ្រាន់តែឃើញដឹងថាខ្ញុំគឺកំពូលអ្នកប្រើតែម្ដងនេះគ្រាន់តែខ្ញុំចំណែកតូចដែលខ្ញុំថតឲ្យបងប្អូនទាំងអស់គ្នាណាចានិយាយទៅគឺថាល្អប្រើមែនទែនគឺថាជួយបិទបាំងស្នាមស្បែកមុខរបស់យើងបានយ៉ាងល្អពេលដែលស្បែកមុខរបស់យើងមានស្នាមមានអីអញ្ចឹងគឺបិទបាំងខ្លាំងមែនទែនតែម្ដងមួយទៀតនោះបងប្អូនចាគឺមិនមានកកបតិបតានៅលើស្បែកមុខអត់មានចព្រីចព្រុសអត់មានបបាក់លាបចូលនៅលើស្បែកមុខទេបងប្អូនឲ្យលាបទៅគឺថាចូលមុខអស់អស់តែម្ដងបងបងសិស្សសាលាលាបទៅគឺថាដងតាត្រូវបាច់តែម្ដងដោយសារតែលាបទៅគឺចូលមុខអស់អស់អត់មានកកអត់មានចព្រុសទេប៉ុន្តែជួយការពារកម្ដៅថ្ងៃ50 SP បូកបូកហើយចាឲ្យមិនធ្វើឲ្យមានស្នាមមានអីនៅលើស្បែកមុខឲ្យបិទបាំងលងគឡូភ្លឺចាងចាំងតែម្ដងអញ្ចឹងបងប្អូនអ្នកគ្នាដែលគាត់ចង់បានស្បែកមុខគឡូគឡូភ្លឺភ្លឺចាំងចាំងអីហើយជាប់ពេញមួយថ្ងៃអត់មានកកអត់មានបតានៅលើស្បែកមុខអាចប្រើជាមួយនឹង UV Sun Collagen របស់ My Bella និង DD Cream របស់ My Bella បងប្អូនខ្ញុំធានាឲ្យគឺស្បែកមុខចេញមកគឺភ្លឺស្អាតតែម្ដងណា។